សួស្តីប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតើបងប្អូនដឹងទេថានាយជើមឡើងឆាកម្ដងទទួលបានប្រាក់ប៉ុន្មាននាយជើមគឺជាតារាចម្រៀងល្បីជួរមុខថ្មីមួយរូបរបស់ផលិតកម្ម Sunday ដែលមានអាយុតើបតែ22ឆ្នាំប៉ុណ្ណោះចំពោះបទចម្រៀងដែលនាយជើមចេញម្ដងគឺពិតជាទទួលបាននូវការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនទូទៅជាពិសេសនោះគឺយុវវ័យតែម្ដងដែលជាហេតុធ្វើឲ្យនាយជើមកាន់តែមានកម្លាំងចិត្តធ្វើដងដើម្បីជំរុញទឹកចិត្តនិងខិតខំរកអ្វីៗដែលថ្មីសម្រាប់អ្នកគាំទ្រជានិច្ចនាយជើមក៏បានឲ្យដឹងដែរថាការចាក់ចេញពីក្រុមកំ plaign របស់ CTN ដែលមាននាយពាក់មីជាមេក្រុមនោះក៏ដោយសារតែខ្លួនចង់មកបដោតលើការច្រៀងវិញម្ដងហើយណាមួយរវល់ខ្លាំងនឹងការងារចម្រៀងដែលស្ទើរតែរកពេលដកឃ្លាមិនរួចផងចំពោះការឡើងច្រៀងតាមឆាកប្រគំតន្ត្រីវិញនាយជើមបានបញ្ជាក់ថានាយអាចរកពី $1,000 ទៅ $1,500 សម្រាប់ការប្រគំតន្ត្រីតាមខេត្តម្ដងចានេះគឺជាចំនួនទឹកប្រាក់ដែលនាយជើមទទួលបានពីការឡើងកម្មវិធីប្រគំតន្ត្រីតាមខេត្តម្ដងមួយរយៈចុងក្រោយនេះនាយជើមទទួលបានការគាំទ្រខ្លាំងមែនទែនពីសំណាក់ Fan ដែលជាយុវវ័យរាល់បទដែលគេចេញម្ដងគឺទទួលការគាំទ្រច្រើនមែនទែនពីសំណាក់មហាជនបងប្អូនមួយចំនួនប្រកាសជាបានដឹងហើយថានាយជើមកំពុងតែសាងសង់វីឡាដែលចំណាយប្រាក់រហូតដល់រាប់ម៉ឺនដុល្លារឯណោះគឺធំខ្លាំងណាស់ការសាងសង់នេះនាយជើមបានបញ្ជាក់ថាគឺធ្វើសម្រាប់ត្រៀមទុកជូនឪពុកម្ដាយដើម្បីមករស់នៅជុំគ្នាចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមគោរពលា